បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ជាទីគោរពពីចម្ងាយខ្ញុំបាទយុនសុផាពីក្រុមហ៊ុន G ធម្មជាតិ PN បាទចង់បង្ហាញឃ្លីបមួយតាក់ទងទៅនឹងការសន្សំធម្មពលរបស់ដំណាំចន្ទទីក្នុងការកោផ្កាបាទក្នុងការកោផ្កាឬក៏យើងនិយាយឲ្យខ្លីថាផ្កាចេញល្អបាទផ្កាចេញមកច្រើនចេញមកល្អបាទអញ្ចឹងមុននឹងផ្កាចេញមកច្រើនចេញមកល្អនោះវាត្រូវតកតោនឹងការកោកំពុំផ្កាជាមុនសិនគេហៅថាកោកំណើតនឹងបើសិនយើងមិនបានសន្សំធម្មពលឲ្យចន្ទទីរបស់យើងកោកំណើតឬក៏កោផ្កាឲ្យបានច្រើនទេការចេញផ្កាមកក៏វាមិនអាចច្រើនបានដែរបាទអញ្ចឹងការពាក់ព័ន្ធទៅនឹងការកោកំពុំផ្កានេះគឺវាពាក់ព័ន្ធតាំងតែពីឃ្លីបរបស់ខ្ញុំបាទបាទបានជម្រាបតាំងពីឃ្លីបទី1បាទឃ្លីបទី2ឃ្លីបទី3ឃ្លីបទី4មកនឹងវាប្រតិកគ្នាបាទដូចជាការតែងម៉ែកដូចជាការអនាម័យបាទចន្ទទីឬក៏ដាក់ជីបាយកវោលរបស់ចន្ទទីការថែទាំបាញ់លៀងដើមឬក៏ដូចមកការថែទាំត្រួយបាទអញ្ចឹងចន្ទទីបាទការកោផ្កាគឺកោនៅចុងត្រួយបាទឬក៏ហៅថាកោនៅកំពុំត្រួយបាទអញ្ចឹងបើសិនជាអត់មានត្រួយទេក៏ចន្ទទីរបស់យើងមិនអាចកោផ្កាឬក៏ចេញផ្កាបានដែរអញ្ចឹងការតាក់ទងនឹងការថែទាំគឺជារឿងសំខាន់បាទអញ្ចឹងបើក្រោយពីយើងបានថែទាំត្រួយចន្ទទីយើងបានល្អហើយនោះបាទអ៊ំពូមីងក៏មិនភ្លេចនៅក្នុងការថែទាំដើម្បីឲ្យការកោផ្កាផងដែរចឹងការកោផ្កាគឺជារឿងសំខាន់មួយបាទអញ្ចឹងដើម្បីឲ្យការចន្ទទីរបស់យើងនឹងសំធម្មពលក្នុងការកោផ្កានោះតើយើងត្រូវប្រើអ្វីខ្លះដើម្បីជាកត្តារួមផ្សំក្នុងការកោផ្កាបាទអញ្ចឹងជាទូទៅបាទចន្ទទីបើសិនជាយើងឲ្យវាចេញផ្កាឬក៏ចន្ទទីចេញផ្កានៅកំឡុងខែ11ឬក៏ខែ12នោះយើងត្រូវតែថែទាំចន្ទទីក្នុងការកោផ្កានៅក្នុងកំឡុងខែ9មានដើមខែ9ទៅនឹងយើងត្រូវតែអនុវត្តដូចជាទី1បាទដើម្បីកោកំពុំផ្កាឬក៏សន្សំធម្មពលក្នុងការកោកំពុំផ្កាអ៊ំពូមិញត្រូវតែបាទយកជីទឹកធម្មជាតិ PN ដែលជាពពួក GNPK សម្បូរទៅដោយពពួកមីក្រូសារធាតុផ្សេងៗជាច្រើននិងជារបាំងការពារពពួកសត្វល្អិតនិងជំងឺនោះបាទបូកជាមួយនឹងពពួកសារធាតុកាហាររំញូចនៅក្នុងការកោផ្កាកាហៅពពួក10 60បូកជាមួយនឹងពពួកសារធាតុកាហៅថាជាកម្លាំងជាប្រព័ន្ធការពារក៏ដូចជាកម្លាំងនៃការរំញោចផងដែរនោះគឺពពួកកាសូម៉ាញ៉សូមបាទអញ្ចឹងយើងយកជីទឹកធម្មជាតិ PN បូកជាមួយនឹងពពួក10 60ដែលជាសារធាតុរំញោចបាទសារធាតុគីមីរំញោចបូកជាមួយនឹងពពួកកាសូម៉ាញ៉សូមអាចបូកជាមួយនឹងពពួកបាទថ្នាំការពារសត្វល្អិតឬក៏ការពារជំងឺបានផងដែរបាទអញ្ចឹងនៅក្នុងការបាញ់នោះបាទនៅក្នុងអនុវត្តនៅក្នុងកំឡុងខែ9យើងបាញ់ម្ដង2ដងឬក៏3ដងបាទយើងបាញ់ដើម្បីឲ្យជួយក្នុងការកោផ្កាបាទបន្ទាប់ពីនឹងដែរបាទក្រោយពីយើងបាញ់ដើម្បីឲ្យកោផ្កាម្ដងជា2ដងយើងសង្កេតមើលនៅក្នុងការកោកំពុំផ្កាបាទអញ្ចឹងកាលណាតែចន្ទទីរបស់យើងទី1គេហៅកោកំពុំត្រួយនឹងគឺត្រួយរបស់វាអាចមានលក្ខណៈជារូបបេះដូងទ្រវែងហើយពណ៌ខៀវបាទប៉ុន្តែនៅពេលដែលយើងផ្សំឬក៏នៅពេលដែលយើងបាញ់ឲ្យកោផ្កាអមែងមិញដែលខ្ញុំបានជម្រាបបាទខាងលើនេះវានឹងប្រែចេញពីគេហៅថាបេះដូងឡើងទៅវែងឬក៏គេហៅពណ៌ខៀវនឹងវាមកជាគេហៅថាកំពុំបេះដូងគេហៅថារាងកតលខ្លីហើយវាពណ៌វាអាចឡើងទៅជារឿងលឿងបាទគេហៅថាដូចពណ៌មាសអញ្ចឹងបាទហ្នឹងគេហៅថាកំពុំប្រគំ
តើកាលមិនមែនប្រពំផ្កាទេគេហៅកពំអីមិនមែនកពំត្រួយទេគេហៅថាវាជាកពំផ្កាអញ្ចឹងបើលក្ខណៈចន្ទទីយើងមានរូបរាងបែបនេះមានន័យថាក្តីសង្ឃឹមនៅក្នុងការចែងផ្កាមកហ្នឹងវានឹងច្រើនបាទអញ្ចឹងបន្ទាប់ពីយើងបានបាញ់នៅក្នុងការផ្សំផ្កាឬក៏កកពំផ្កាហ្នឹងហើយនោះបាទយើងអាចចូលទៅដល់ខែ10ឬក៏ចុងខែ10ឬក៏យើងនិយាយថាដើមខែ11យើងអាចប្រើរូបមន្តគេហៅបាញ់ទាញផ្កាបាទអញ្ចឹងក្នុងការបាញ់ទាញផ្កានេះយើងអាចប្រើរូបមន្តពពួកគេហៅថាជីទឹកធម្មជាតិ PN បាទបូកជាមួយនឹងពពួកសារធាតុដែលយើងទាញផ្កាចេញការច្រើនោះគឺហៅ0534បូកជាមួយនឹងពពួកបូរ៉នបាទបូកជាមួយបូរ៉នអញ្ចឹងពពួកបូរ៉នក៏ជាសារធាតុមួយដែលពេលដែលវាចេញផ្កាមកហើយវាជួយឲ្យកាន់បាទវាជួយឲ្យកាន់ផ្កាហ្នឹងបានល្អឬក៏បានច្រើនបាទអញ្ចឹងយើងបាញ់ម្ដងជា2ដងឬក៏3ដងទៅតាមបាទដំណាក់កាលឬក៏កត្តាដែលវាយើងមើលទៅតាមភាពជាក់ស្ដែងបាទប៉ុន្តែទាំងអស់នេះมันអាចបាញ់តែម្ដងហើយចោលទេបាទអ៊ំពុំមិញពុកម៉ែបងប្អូនបាទអញ្ចឹងយើងត្រូវបាញ់យ៉ាងទៀបបំផុតក៏2ទៅ3ដងដែរបាទ2ទៅ3ដងក្នុងកំឡុង7ទៅ10ថ្ងៃម្ដងបាទក្នុងកំឡុង7ទៅ10ថ្ងៃម្ដងយើងបាញ់ឲ្យវាជាប់គ្នាបើយើងនិយាយថាឲ្យគ្រប់ដោះបាទឲ្យគ្រប់ដោះមកវាអញ្ចឹងអានេះគឺជាការកត្តាដែលយើងគេហៅថាបាញ់កោកពុំផ្កាផងយើងបាញ់ទាញវាឲ្យចេញផងបាទអញ្ចឹងអានេះគឺជាអ៊ំសង្ឃឹមថាអ៊ំពូមីងបាទកុំសង្ឃឹមទៅក្នុងការកឬក៏អីក្នុងការចេញផ្ការបស់ចន្ទទីបាទដល់ថ្ងៃបានយើងទៅបាញ់ទាញបាទអត់ទេបាទសូមចិត្តដល់អ៊ំពូមីងដើម្បីឲ្យចន្ទទីយើងផ្ការផ្លែបានល្អឬក៏មានការលូតលាស់ផ្លែច្រើនផ្ការច្រើននោះលូតត្រាតែអ៊ំពូមីងបាទយើងហៅថាបាញ់ឲ្យវាកោផ្ការឬក៏សន្សំធម្មពលដើម្បីវាកោផ្ការឲ្យបានច្រើនបានជាយើងបាញ់ទាញចេញមកកោវាបានច្រើនហើយកាន់ផ្ការបានល្អបាទសង្ឃឹមថាឃ្លីបមួយនេះអ៊ំពូមីងនឹងអនុវត្តបាទនៅក្នុងកំឡុងខែ9ខែ10បាទហើយដើម្បីឲ្យទទួលជោគជ័យនៅក្នុងការថែទាំរបស់ចន្ទទីយើងបានល្អផងដែរសូមអរគុណ